ស្ថានភាពគ្រោះបាល់របស់លូវ៉ាន់ដេសគីបារាំប្រកួតដំបងខុសគ្រីបណេះការ៉ាដោនៅរៀលម៉ាត្រីតរូបឺតលូវ៉ាន់ដេសគីបានបង្ហាញសមត្ថភាពបានល្អសម្រាប់ការផ្ទេមកចូលរួមបាសេណាពីក្លឹបអាលម៉ានិចក្នុងតម្លៃ43លានផោនកាលពីក្នុងទីផ្សារដោដោរដែលក្តៅគំឡុងពេលនេះទៅទៀតខ្សែប្រយុទ្ធជិះប៉ូឡូយលោកនេះមានស្ថានភាពនៃការរកគ្របបាល់លបប្រសារជាងអតីតតារាឆ្នើមរបស់រៀលម៉ាត្រីតគ្រីស្ទៀណូរ៉ូណាល់ដោសម្រាប់ការចាប់ផ្តើមលីកកំពូលអេស្ប៉ាញទោះមានវ័យ34ឆ្នាំទៅហើយក្តីប៉ុន្តែអាយុគ្រាន់តែជាទួលលេខប៉ុណ្ណោះសម្រាប់កីឡាករវ័យ34ឆ្នាំ ដែលបានផ្លាស់មកកាន់ត代ខេមនោះទៅរកបាន6គ្រាប់ពីការលេង5ប្រកួតនៅ La Liga ដែលលេចរដូវដែលបានផ្លាស់ពី Manchester City មកទីក្រុង Madrid រកគ្រាប់បាល់បាន5គ្រាប់ក្នុង5ប្រកួតដំបងជួនក្រុម Atletico ហើយបាសារបគ្រប់ការប្រកួតទាំងអស់លេវ៉ាន់ដេសគីមានក្របបាល់9គ្រាប់ក្នុងអាស៊ី3លើកជួយមិត្តរួមក្រុមបាសេឡូណាចាប់តាំងពីគេចូលរួមនៅទឹកដីខេមណូហើយលេងបាន6ប្រកួតក្នុងក្នុងការប្រកួតដំបងរបស់លេវ៉ាន់ដេសគីសម្រាប់បាសានៅក្នុងពានរង្វាន់អរ៉ុបគេរកបានក្របបាល់3គ្រាប់ទៅនឹង Victorie Plazen ដែលនៅពួកគេទទួលបានចិញ្ម្នះ5ទល់នឹង1ម្នាក់ណា Eric Santos ម្នាក់នេះជាកីឡាករដែលគេពិបាកតុបល្យជាងគេខ្សែប្រយុទ្ធ Mohamed Salah ជាកីឡាករជនជាតិអាហ្វ្រិកដែលគេពិបាកតុបល្យជាងគេក្នុងអាជីព Salah បានឈ្នះពានស្បែកជើងមាសនៅ Premier League កាលពីរដូវកាលមុនក្នុងនាមជាអ្នកស៊ុតបញ្ចូលទីឆ្នើមជាងគេហើយនៅរដូវកាលនេះក្រោយការចាក់ចាញ់របស់ Sarriomaane Liverpool គឺកីឡាករជនជាតិអាស៊ីរុញនេះស៊ុតបញ្ចូលទីបានពីក្របប៉ុណ្ណោះទាំងពីផ្ទះមកពី Roma មកកាន់ Anfield កាលឆ្នាំ2017គឺ Salah រកបាន159គ្រាប់និងបញ្ជូនបាល់66គ្រាប់ ព្រះការបង្ហាញខ្លួន262ប្រកួតដោយក្លឹបនៅតែរកបានគេចាត់ទុកថាជាខ្សែប្រយុទ្ធស្នាមមួយរូបនៅអង់គ្លេសអេរិកសិនដែលធ្លាប់បានជប់ទៅទូតនឹងសាឡានិងកេលលេននៅក្លឹប Tottenham Hotspur, Brentford និង Manchester United បាននិយាយថាខ្ញុំនឹងនិយាយថាសាឡាគេបានលេងនៅ Premier League ប្រមាណឆ្នាំមកហើយដូច្នេះធ្លាប់លេងនៅ Chelsea ដែរការលេងនៅកម្រិតរបស់គេរយៈពីប្រមាណឆ្នាំមកនេះគឺពិតជាអស្ចារ្យណាស់ គ្រូថូម៉ីផតទើបញ្ជាក់ថាកីឡាករជែលស៊ីពីររូបនេះនឹងមិនបានលេងក្នុងការប្រកួតដំបងរបស់គាត់ឡើយគ្រូបង្កវត្តថ្មីលោក கிர ាហាមផតទើថ្មីថ្មីនេះបានបញ្ជាក់ប្រាប់ថាកីឡាកររបស់ក្រុមតាជែលស៊ីពីររូបនឹងមិនបានលេងសម្រាប់ការប្រកួតដំបងដែលគាត់នឹងត្រូវដឹកនាំពេលជួបក្រុម Red Bull Salzburg លើក្នុងការប្រកួត Champions League ត្រីនេះនោះឡើយ គ្រូបិយងដឹងថាអតីតគ្រួងវឹករបស់ក្រុម Brighton រូបនេះនឹងត្រូវដឹកនាំការប្រកួតដំបងបន្ទាប់ពីបានចុះក ontract មកដឹកនាំ Chelsea រយៈពេល5ឆ្នាំកាលពីសប្តាហ៍មុនបន្ទាប់ពីការបណ្តេញចេញរបស់លោក Thomas Tuchel នៅក្នុងទឹកដី Stamford Bridge លោក Potter មានក្តីរំភើបក្នុងការចាប់ផ្តើមដឹកនាំជាគ្រួងវឹកសម្រាប់ការប្រកួតฤត្រីនេះប៉ុន្តែយ៉ាងណាក៏ដោយក៏មិនបញ្ជាក់ប្រាប់យ៉ាងច្បាស់ថានឹងមានវត្តមានរបស់អ្នកចាំទី Edward Mendy និងខ្សែបម្រើ Enkolo Kanté នៅឡើយជាមួយការខកខានក្នុងការចូលរួមវគ្គផ្តាច់របស់កីឡាករទាំងពីររូបលោក Potter បាននិយាយថា Edouard នឹងខកខានការប្រគល់នេះហើយ En Gallo ក៏ដូចគ្នាអ្នកទាំងពីរមានពីលបប្រសាពីបញ្ហារបੂរប៉ុន្តែការប្រគល់នេះវាហាក់មានភាពច្រឡំពេកក្នុងការដាក់ឲ្យពួកគេចូលលេងមានន័យណាស់ខ្លះ Benzema បានបង្ហាញពីចម្រឹតដំបងដែលខ្លួនពេញចិត្តញាក់សាច់ហ្មងសារពជាជនក្លឹបរៀលម៉ាត្រីតកីឡាករ Karim Benzema បានបង្ហាញពីចម្រឹតដំបង11ឆ្នាំដែលរកគេពេញចិត្តបំផុតពីការពួតណាស់ Benzema ជាកីឡាករដែលមិនអាចខ្វះបានតែនៅក្នុងក្លឹបនិងក្រុមចម្រឹតជាតិបារាំងហើយគ្រប់គ្នាក៏ត្រូវបានទទួលស្គាល់ពីសមត្ថភាពបញ្ចប់ទីរបស់គេគេពិតជាខ្សែប្រយុទ្ធលំដាប់ពិភពលោកពិតប្រកាសឲ្យខាងក្រោមនេះជាចម្រឹតដំបងក្នុងក្រីស្រមៃរបស់គេអ្នកចាំទី Yasin, Kaique, Marcelo, Pepe, Sergio Ramos និង Cafu ខ្សែបម្រើ Kaká, Luka matrik nang Sinaden Zidane sai payot Christian Ronaldo Ronaldo Brazil nang Thierry Henry ក្រុម thom real madrid ឆ្លោយបែបនេះក្រោយត្រូវបានស៊ូពាក់ព័ន្ធនឹង ام បាបេ Kylian Mbappe ទទួលបានការចាត់បារម្ភជាថ្មីពីបੰដាសាព័រមានពាក់ព័ន្ធនឹងអនាគតរបស់គេនៅក្នុងក្លឹប Paris Saint-Germain ដែលមានការលើកឡើងថាខ្សែយុទ្ធសិល្បៈរ៉ុកនេះនឹងចាក់ចែងពីចកក ontract ពីឆ្នាំជាជាងបន្តមួយឆ្នាំទៀតដំណឹងនេះត្រូវបានលេចឮក្រោយពេលដែលមានការអង្គថាខ្សែយុទ្ធរុកនេះជាមួយក្រុមក្រមនេះមិនមើលមុខគ្នាមិនសូវចាំទេក្នុងរយៈពេលចុងក្រោយនេះតែប្រទៅក្លឹបមួយដែលមានការភ្ជាប់នឹង Mbappe ខ្លាំងបំផុតនោះគឺ Real Madrid ជាក្លឹបដែលកីឡាករនោះនេះ មានការកំត្រូវអនុស្រលាញ់តាំងពីនៅក្មេងមកម្លេះក្នុងបសសម្ភាសន៍អ្នកសារព័ត៌មានបានការប្រកួតទៅនឹងអូប៊ីលីបស៊ីកអ្នកចាត់ការកឡូសរេទីត្រូវបានសួរពាក្យពាល់នឹងប្រសាសន៍វិទ្យាបានរាងរូបនេះកឡូសរេទីបានតបថាខ្ញុំសោមមិនឆ្លើយនឹងសំណួរនេះយើងមានការសម្ប័យចិត្តចំពោះខ្សែប្រយុទ្ធរបស់យើងជាមួយនឹងកីឡាករខ្មែរយើងរីករាយជាមួយអវ័យ Davinesius និង Rodrigo បានធ្វើយើងមកកត់ពីកីឡាករក្លឹបដតីនោះទេ នេះហើយ fan fan Real Madrid គ្រងវាចាញ់តារាជើងមុខម្នាក់របស់ខ្លួននៅខេមៈការាខាងមុខក្លឹបអធិរិទ្ធិសោ Real Madrid ត្រូវបានគារីការថាចង់លុកខ្សែប្រយុទ្ធ Eden Hazard ជើងនៅខេមៈការាខាងមុខនេះ Hazard បានផ្ទេពី Chelsea មកកាន់ទឹកដី Santiago Bernabeu កាលពីឆ្នាំ2019ក្នុងតម្លៃជាង115លានដុល្លារប៉ុន្តែក ලා កររូបនេះ បានដឹងរបោះញឹកញាប់រហូតបាត់បងឱកាសបាបង្ហាញខ្លួនជាប់លប់ក្នុងក្រុមហាសាតក៏ស៊ុតបញ្ចូលទីបានតែ7គ្រាប់មិនមិញជួនបាល់11គ្រាប់ព្រោះការបង្ហាញខ្លួន70ប្រកួតឲ្យរៀលម៉ា дри តយោងតាមសារព័ត៌មាន Super Deporte គឺលោក Florentino Perez អស់ FIFA Thumbot ជំពាក់ឡាកូស៊ីតបេស៊ីកនេះនឹងចង់ដាក់លោកគេបន្តពីប្រតិការបាទទៅពិភពលោកចប់សັບគ្រប់គណៈ លេចឮថាក្លឹបកឡាតាសរ៉ៃនៅកម្ពុជាប្រទេសទួរគីស៊ុបឺលីកចង់បានគេកូនវិជ្ជាផងដែរថាក្នុងរដូវកាលនេះអេឌៀនហាសាតរកបានមួយគ្រាប់នឹងបញ្ជូនបាល់បានមួយគ្រាប់ឲ្យរៀលម៉ាត្រីតផងដែរគឺក្រុមខ្សែបម្រើឆ្នើមរូបនេះយល់ព្រមបន្តកុងត្រាថ្មីជាមួយបាសាហើយក្នុងរយៈពេល4ឆ្នាំបន្ថែមទៀត Gavi ខ្សែប្រយុទ្ធវ័យក្មេងដែលមានទេពកោសល្យបានចុះកិច្ចសន្យាបន្តកុងត្រាថ្មីដល់ឆ្នាំ2026ជាមួយក្លឹបបាល់ទាត់ FC Barcelona អំជាមួយដំណ ላይ ប្រាក់កុងត្រារហូតដល់ទៅ1000,000ដុល្លារអាមេរិកយោងតាមការជជែកផ្សាយរបស់អ្នកកាសែតអ៊ីតាលីលោក Fabrizio Romano បានបានដឹងថា Gavi បានសម្ដែងចិត្តរីរាក់រាល់ហើយថាគាត់នឹងបន្តកុងត្រាថ្មីជាមួយ Barcelona រយៈពេល4ឆ្នាំបន្ថែមទៀតដល់កដល់ឆ្នាំ2026គណៈកុងត្រាថ្មីនេះក្លឹបដែលមានមូលដ្ឋាននៅតំបន់ Catalan បានដាក់ដំណ ላይ ប្រាក់កុងត្រារហូតដល់ទៅ1000,000ដុល្លារអាមេរិកឯណោះ តំណែងរវាងនេម៉ានិងអេមបេតែមិនល្អសម្រាប់ពីដែលមិនរួមក្រុម PSG ពួកគេរូបនេះព្យាយាមផ្សັບផ្សានិងផ្ដាល់ដំរមានជាច្បាស់យោងទៅតាមរបាយការណ៍បានដឹងថាតំណែងរវាងកីឡាករឆ្នើមនេម៉ាចេអូនិងខីលៀនអេមបេនៅតែបន្តមាននៅក្នុងក្រុម Paris Saint-Germain សម្រាប់ពេលស្ឆ្បងសូយរាម៉ូសជាអ្នកព្យាយាមផ្សັບផ្សានិងផ្ដាល់ដំរមានច يكا ពុតណាស់តំណែងក្តៅគគុករវាងនេម៉ានិងអេមបេចាប់ផ្ដើមតាំងពីដារដើការនេះមកម្លេះ បដាម្ចេងពីក្នុងការប្រកួតរវាងក្រុម PSG និងមងប៉េលីយេទៅពីដេនីម៉ាដដាម្យកបាល់ពេលនាទីពីអេមបេប៉េមក subset បើយងទៅតាមសារព័ត៌មាន Afwa Menson បានជប់ផ្សាយឲឹងថាដេនីម៉ានិងអេមបេប៉េទៅតែមានបញ្ហាជាមួយគ្នាដោយដេនីម៉ាបានជឿជាក់នឹងចតប្រកាសថាអេមបេប៉េជាអ្នកបង្កឲ្យមានភ្លើងចំនួននេះកើតឡើង ក្រុមជម្រើសជាតិមួយនេះអាចនឹងត្រូវ FIFA ដកឈ្មោះចេញពីការប្រកួតពាន World Cup ក្រោយរកឃើញមានកីឡាករម្នាក់បន្លំសញ្ជាតិក្រុមជម្រើសជាតិអេក្វាដ័រអាចនឹងប្រឈមមុខគ្មានឈ្មោះលេងពីរង្វាន់ FIFA World Cup 2022ក្រោយពី FIFA រកឃើញព័ត៌មានពីកីឡាករក្នុងក្រុមម្នាក់បន្លំសញ្ជាតិដែលសញ្ជាតិពិតរបស់នោះគឺសញ្ជាតិក Colombie ច ிக ការផ្ដណះខ្សែការប្រៀបស្លាប់ស្ដាមរបស់ក្រុមជម្រើសជាតិអេក្វាដ័រគឺកីឡាករ Biron Castillo ត្រូវបានបាច់ធ្លាយសារសម្ងេលក្នុងឯកសារសម្បកំណើតដែលបញ្ជាក់ថាគេមានសញ្ជាតិពិតជាជនជាតិក Colombie ហើយបានកាប់នៅក្នុងឆ្នាំ1000 នៅ95มันមិនដូចសម្បកកំណត់ខ្លាំងបន្លំដែលថាកើតឡើងក្នុងឆ្នាំ1998នៅទីក្រុងមួយនៃប្រទេសអេក្វាដ័រនោះទេទន្ទឹមมันມີផងដែរសក្តានុពលកីឡាបាទាត់ប្រទេសឈីលីបានធ្វើការប្រដឹងផ្ដោតទៅកង់ FIFA តាំងពីខែ4មកម្ល៉េះថាកាស៊ីឡូជាចំណន្តអន្តរប្រវេសខុសច្បាប់ក្រោយពេលដឹងថាជម្រេចជាតិអេក្វាដ័រមានឈ្មោះទៅលេងពាន World Cup នៅប្រទេសកាតា ន <US> <elim> <coupon> <sinhoni> ៅបដឹកនាំភ្លាមលោក Potter ចង់បានខ្សែការការពារនៅ Manchester City ឲ្យមុខនេះផ្លែលោក Graham Potter ជាគ្រូបង្វឹកថ្មីរបស់ក្រុម Chelsea ត្រូវបានគិរីការថា ចង់ទៅយកខ្សែការប្រាចូស្កូជីវ៉ាដូពីក្លឹប Red Bull Leipzig ដើម្បីបំរឹងក្រុមអ្នកកាសែត Christian Vogt បានសាយថា Chelsea នឹងទិញយកជីវ៉ាដូនៅខែមករាឆ្នាំ2023ដោយការវិភាគរបស់ Roddo កីឡាករក្រុមដណ្ដើមនេះបកស្រាយគឺ Chelsea ផ្លាប់បានតាមទិញយកកីឡាករក្រុមនេះម្ដងហើយតែត្រូវបាន Leipzig បដិសេធសំណើទៅថ្លៃក ontract របស់ចូស្កូជីវ៉ាដូនឹងអស់សុពលភាពដល់ឆ្នាំ2027ខាងមុខនេះដោយនៅរដូវកាលដំបូងនោះគេបានបញ្ចេញខ្លួនចំនួន46ប្រកួតក្នុងសបិនជលទីបា២ក្របនិងបញ្ជូនបាល់៣ក្របផងដែរ ដែលការនេះកីឡាករសុចិត្តក្រអាទនេះបានចូលលេងកັບប្រកួតទាំង6របស់ក្រុមកណាក់លីបស៊ីកឈរនៅរៀងទី10ក្នុងតារាងប៊ុនដេសលីកាអាយ៉ា Romano ថា Atlético Madrid បានស្នើឲ្យ Manchester United ទិញយកកីឡាករម្នាក់របស់ខ្លួនយោងតាមការចុះផ្សាយរបស់អ្នកកាសែត Fabrizio Romano គឺក្លឹប Atlético Madrid បានស្នើឲ្យ Manchester United ទិញយកកីឡាករ Janik Garaस्को កពីបទីប Sarado កីឡាករនេះលើដីកដាក់កន្លងតើភេ كي លោក Eric Ten Hag បានស្វ័យរកខ្សែប្រយុទ្ធមកពង្រឹងក្រុមរបស់ឆ្នះទើប Atlético Madrid ចង់ឲ្យក្លឹបនេះទិញយក Garaस्को ដែលបានបង្ហាញខ្លួន225ប្រកួតនិងសុតមបញ្ចូលទី38គ្រាប់ប្រំទាំងមជ្ឈុនបាល់39គ្រាប់ឲ្យក្លឹបផងដែរចំណែក Manchester United បាត់ Desa សម្ដាននេះនឹងងាកមកទិញយកអេនតូនីពីអអាហ្ស៉ាវិញក្នុងលາຍដល់ទៅ100,000ដុល្លារអាមេរិកឯណោះនៅរដូវកាលនេះយ៉ានីការ៉ាសកូបានបង្ហាញខ្លួន៦ប្រកួតក្នុងសម្ពាធទី1គ្រាប់នៃក្នុងរដូវកាលនេះ Newcastle <Trib> ចាប់ទទួលលេខាជាមន្តដន្តអ្នកចាំទី Liverpool Newcastle United បានចាប់ទទួលលេខាជាមន្តដន្តអ្នកចាំទីសញ្ជាតិអាលម៉ង់ Loris <forums> Kares ក្នុងកិច្ចចរចារហូតដល់ខែមករាឆ្នាំ2023កីឡាករវ័យ29ឆ្នាំមិនមានដំណ라이ខ្លួនបន្ទាប់ពីចាកចេញពី Liverpool ហើយមានជំរឿរក្នុងការបន្តកិច្ចសន្យារហូតដល់ចុងរដូវកាលនេះ Kares បានបដិសេធបន្ទាប់ពីអ្នកចាំទី Karl Dolov បានរៀបរាប់ក៏ជឿង Newcastle បានបាត់បង់ Martin Dupraca នៅពេលដែលគាត់បានចូលរួមជាមួយ Manchester United ក្នុងលក្ខខណ្ឌផ្សេងទៀតពេញរដូវកាល ក្លឹបនីកប៉ាបានចូលរួមពីប៊ែលីការីសលេងឲ្យលីវើពូលក្នុងការប្រកួតវគ្គប្រេចប្រដ្ឋ Champions <coughs> League ឆ្នាំ2018ដែលចាញ់រៀលម៉ាដ្រីតហើយត្រូវបានស្ដីបន្ទោសចំពោះការស៊ុតបញ្ចូលទីពីរគ្រាប់ក្នុងចំណោម3គ្រាប់គេត្រូវបានខ្ចីជើងទៅបេសិកតាសនិង Union Berlin មុនពេលចាក់ចេញពីហងក្រហមសូមអគុណសម្រាប់ការទស្សនាសូមជម្រាបលា